ព្រះរាជាណាចក្រកម្ពុជានៅរាជអធិញាភិញបាទដែលការប្រកួតនេះជាការជួបគ្នារវាងអេនដូនេស៊ីជាមួយនឹងហ្វីលីពីនហើយថ្ងៃដែលបើកឆាកបាទពូល A នៃការប្រកួតកីឡាបាល់ទាត់បូររ៉ះបាទគណៈដែលការប្រកួតបាល់ទាត់នារីនឹងដំណើរការប្រកួតនៅថ្ងៃទី3បាទគាន់តែអញ្ញាកណ្ដាលផ្លុំកញ្ចែនៅថ្ងៃទី3អេនដូនេស៊ីមានឱកាសឈ្នះជ័យមੁੱលមួយជើងប៉ុន្តែប៉ះដៃអ្នកចាំទី Boldron បាទធ្វើឲ្យឱកាសរបស់ឥណ្ឌូនេស៊ីមិនបានសម្រេចដូចទេវីតាន់សាឡាម៉ង់ក៏មានការខកខានហើយស្ដាយនៅការសុទ្ធបញ្ចោតទីរបស់ខ្លួនយ៉ាងណាក៏ដោយនៅនីតិទី28ឱកាសយុទ្ធ៣ម្ដងទៀតរបស់ឥណ្ឌូនេស៊ីក៏បន្តណែនចាំទីហ្វីលីពីននៅតែធ្វើបានសម្រេចនៅនីតិ45 +ឥណ្ឌូនេស៊ីក៏ឈ្នះជាម្ដងហើយម្ដងទៀតទីបំផុតកីឡាក៏ ដែលធ្វើបានសម្រាប់បាគ្របបាល់마르ເຊលេណូនៅនាទីទី45 + 1នាំមុខ1ទល់នឹង0ចាប់តាំងទីមើលឥណ្ឌូនេស៊ីនាំមុខ1ទល់នឹង0ទៅលើក្រុមជំរឹះយុវជនអាយុក្រោម22ឆ្នាំឥណ្ឌូនេស៊ីហ្វីលីពីនបាការប្រកួតដល់នាទីទី59ឱកាសជាថ្មីបន្តទៀតរបស់ក្រុមឥណ្ឌូនេស៊ីអញ្ញនេះកាលនេះលើកជង្គង់ឡើងអាញាកណ្ដាលឲ្យបាល់ដល់1ម៉ែត្រ ទីបំផុតអ្នកចាំទីប៊ុលដ្រុនជាអ្នករៀបរៀងពីការសុទ្ធបាល់11ម៉ែត្របាទរបស់កីឡាករប្រធានក្រុមរិកស្គីបានសម្រេចកាត់បន្ថយកម្លៀតនរមុខបាទបន្ថែមទៀតប៉ុន្តែយ៉ាងណាក៏ដោយជិះឃើញហើយអ ইন্দোনে សីពនប៉ងដាក់សម្ពីតម្ដងហើយម្ដងទៀតទៅលើគូប្រកួតរបស់ខ្លួនអ្នកចាំទីនៅតែរៀបរៀងបានដែរនៅនីតិទី65កាលនេះទីគ្នាជាមួយសាឡាម៉ង់និងខ្សែការវាក៏ប៉ុន្តែ នៅតែมันអាចធ្វើបាននោះទេការប្រកួតអូមមឡៃរហូតដល់นาทีទី70ចប់ទៅហើយនៅนาทีទី90បាទนาทีទី90ក្រុមឥណ្ឌូនេស៊ីចាប់ផ្ដើមបន្តែមមកគ្រាប់ទៀតបាទដោយកីឡាករអឺហ្វានបាទអឺហ្វានជាអ្នកបន្តែមគ្រាប់ទី2នៅนาทีទី90មុនពេលដែលកីឡាករម្ចាស់អៅលេខ14កីឡាករហ្វារ៉ាចបាទរជ្ជមានជាអ្នកបន្តែមគ្រាប់ទី3សព្វគ្រប់ ហើយក្រុមឥណ្ឌូនេស៊ីបាន3ពិន្ទុជាមួយគ្រាប់បាល់3ទល់នឹង0